ញាក់សាច់នារីក្បាលត្រងោលស្រស់សោភាខ្លាយជារាជនីលឹងមកុដប្រចាំប្រទេសការប្រកួតព្រឹត្តិការណ៍បវរកញ្ញាមីសសឺអាហ្វ្រីកាឆ្នាំ2បានសាងភាពភ្ញាក់ផ្អើលពេញទំហឹងដោយសារតែនារីកំពូលសម្រស់ប្រចាំឆ្នាំនេះបានទៅលើនាងសូដូហ្វាសូម៉ូស៊ីដាដែលមានក្បាលត្រងោលតែឆ្នាំមិនធម្មតាម្លោះហើយអ្នកណាអ្នកណាក៏ចាប់អារម្មណ៍ពេលម្ចាស់មកុដគឺនារីដែលមហាជនតែមដានមើលខ្លាំង តាមរយៈការបង្ហាញនៅរុកសម្បត្តិរបស់ម្ចាស់មកុដនេះអាចនិយាយបានថានារីស្បែកខ្មៅនៅប្រទេសអាហ្វ្រិកខាងត្បូងកំពុងតែមានការលើកកម្ពស់និងភាពឆ្លាតវៃគឺពូកែមិនធម្មតាកញ្ញាដែលបែងជើងបវរកញ្ញាផ្សេងទៀតឲ្យចាញ់គឺមើលទៅលើដំណើរភាពរហ័សរហួននិងភាពឆ្លាតវៃគឺនាងមានទាំងព្រមពលគឺមានចំណេះដឹងគ្រប់គ្រាន់សម្រាប់ដំណែងជាបវរកញ្ញាអាហ្វ្រិកខាងត្បូងឆ្នាំ2026នេះ នាងបានឆ្លើយសំណួរបានយ៉ាងប្រសើរនៅពេលដែលកញ្ញាអាចមីសយូនីវើសបានធ្វើការចោទសួរឆ្លើយយ៉ាងហំហែនទៅកាន់អ្នកទស្សនាយ៉ាងណានេះជាការបង្ហាញនូវបទពិសោធន៍ថ្មីមួយទៀតដែលជាគំរូសម្រាប់ស្រីស្អាតកម្ពុជាយើងឲ្យមានភាពក្លាហានឡើងនៅពេលដែលប្រកួតបវរកញ្ញាហើយមានឱកាសឡើងនៅលើឆាកពិភពលោកឬអន្តរជាតិដើម្បីបង្ហាញទេពកោសល្យឲ្យបរទេសបានដឹង សម្រាប់កម្ពុជាការប្រកួតបវរកញ្ញាកាន់តែទទួលបានការចាប់អារម្មណ៍ខ្លាំងឡើងនៅលើបណ្ដាញសង្គមក្នុងនោះយើងឃើញមាននារីដ៏ស្រស់ស្អាតជាច្រើនរូបបានបង្ហាញសមត្ថភាពនិងភាពឆ្លាតវៃហើយក៏ឃើញបេក្ខនារីខ្មែរយើងក្លាហានរីឯសមត្ថភាពនិយាយភាសាអង់គ្លេសក៏ប្រសើរជាលំដាប់ ការរំពឹងថាកម្ពុជានឹងសម្បូរស្រីស្អាតហើយឆ្លាតវៃឆ្ពោះទៅកាន់ឆាកអន្តរជាតិ